សូមប្រគេននិងជម្រាបជូនដល់ប្រគុណម្ចាស់និងញោមញាតិពុទ្ធបរិស័ទទាំងអស់បាទសូមមើលទាំងអស់គ្នានេះគឺជាដើមទលឹងទឹងព្រោះនេះផ្លែវាហើយនឹងដើមថតផ្ទាល់នៅនឹងភូមិគ្រឹះរបស់ញោមជំទាវនៅខាងសត្តបោបាទខាងសត្តបោផ្លែទលឹងទឹងនេះផ្លែវាអានឹងវារៀងជូរតែនៅពេលដែលឆានទៅអត់សគាថ្មិញទេបងនេះផ្លែទលឹងទឹងអានឹងវាផ្លែវាចេញពីដើមដូចជាដើមល្វាដែរបាទដើមវាសម្រាប់គុណម្ចាស់ញាតិញោមដែលស្គាល់ហើយគឺសាមញ្ញធម្មតាតែសម្រាប់អ្នកអត់ស្គាល់គឺឃើញហើយផ្លែតែម្ដងបាទនឹងដើមទលឹងទឹងនេះស្លឹកវាជួនកាលយើងធ្លាប់ឃើញតែផ្លែតែយើងអត់ធ្លាប់ឃើញដើមស្លឹកអីវាចឹងទេតែឥឡូវនេះយើងឃើញទាំងអស់បាទទាំងដើមទាំងផ្លែទាំងស្លឹកណានេះថតឲ្យចិត្តឲ្យរិះស្លឹកវាស្លឹកវាចឹងញោមនេះនេះឯនេះមកស្លឹកវានេះស្លឹកដើមដើមទលឹងទឹងផ្លែទលឹងទឹងស្លឹកទលឹងទឹងសរុបមកសត្វទលឹងទឹងឯទាំងអស់នេះនឹងប៉ុណ្ណឹងចុះអីជាបន្តទៅទៀតនេះចាំទៅថតដើមជំពូផ្លែជំពូស្លឹកជំពូបន្តទៀតឥឡូវយើងស្គាល់ដើមទលឹងទឹងប៉ុណ្ណឹងនេះដើមទលឹងទឹងថតពីចម្ងាយផ្លែវានៅដើមច្រើនណាស់សត្វតែផ្លែទៅលឹងទឹង